ថ្ងៃនេះខ្ញុំមានរឿងមួយដែលឃើញអយុត្តិធម៌ចំពោះព្រះសង្ឃគង់នៅវត្តដំរីសខេត្តបាត់ដំបងដូចអ្វីដែលបងប្អូនបានឃើញខ្ញុំផុសមុននេះហើយបងប្អូនជនជាតិខ្មែរវាជារឿងអយុត្តិធម៌បំផុតសម្រាប់ព្រះសង្ឃខ្មែរដែលគង់នៅក្នុងវត្តខ្មែរវត្តដែលពុទ្ធបរិស័ទបានធ្វើប្រគិនជាទីកន្លែងសំគួរសម្រាប់ព្រះសង្ឃគ្រប់អង្គដែលមានបំណងក្នុងការសិក្សារៀនសូត្រមិនថានៅតាមបណ្ដាខេត្តតាមវត្តអារាមតាមស្រុកតាមឃុំតាមជនបទទីក្រុងទេគឺស្រុកខ្មែរមានវត្តច្រើនណាស់បាទវត្តដូចជាតាមដែលខ្ញុំដឹងគឺមានរហូតដល់4 5000វត្តឯណោះហើយព្រះសង្ឃមានទៅដល់រហូតដល់7 80000អង្គឯណោះដូច្នេះរឿងអយុត្តិធម៌នេះបានកើតឡើងជាដដែលជាដដែលសម្រាប់ព្រះសង្ឃដែលគិតគូរពីបញ្ហាសង្គមប្រទេសជាតិឬក៏ព្រះអង្គចូលរួមរឿងអយុត្តិធម៌ក្នុងសង្គមតែងតែជួបប្រទះក្នុងការប្រដេញចេញជាដើមដែលយើងតែងតែបានឃើញដូច្នេះវត្តដែលខ្ញុំស្គាល់ច្បាស់បងប្អូនពួកខ្ញុំជាអ្នកជាអតីតព្រះសង្ឃមួយអង្គដែរគង់នៅវត្តដំរីសខ្ញុំធ្លាប់បងប្អូនបងប្អូនប្រហែលជាមិនដឹងទេថាខ្ញុំគង់នៅវត្តណាបាទខ្ញុំធ្លាប់គង់នៅវត្តណាហើយខ្ញុំធ្លាប់រៀននៅខេត្តណាខ្ញុំធ្លាប់បន្តការសិក្សានៅឯណាបងប្អូនស្គាល់តែសផាតសផាតតាមបណ្ដាសង្គមប៉ុន្តែនេះគឺជាអន្តិតសផាតឬក៏ប្អូនសផាតក្មួយសផាតដែលគង់នៅវត្តតំរៃសខេត្តបាត់ដំបងបាទក៏ប៉ុន្តែខ្ញុំមិនដឹងថាមកទល់ពេលនេះប្រជាអធិការគេដូរប្រមាណដំណាក់កាលឬក៏យ៉ាងណាប្រគ្រូសុទ្ធស្ដាំប្រគ្រូសុទ្ធឆ្វេងគេដូរយ៉ាងណាគឺខ្ញុំអត់ដឹងទេពួកខ្ញុំបានលាចាកសិក្ខាបទគិតទៅជិត20ឆ្នាំប្លាយទៅហើយបាទបាទពូហើយក្រោយពីខ្ញុំគង់នៅវត្តអមរិសខ្ញុំនិយាយចំទៅគឺខ្ញុំបន្តការសិក្សាតាមមិនថាវត្តក្នុងវត្តអមរិសមិនថាមកវត្តពូវៀលវត្តដែលលោកគ្រូអគ្គបណ្ឌិតបុត្រសវងដូចជាសាលាសតប្រធានម្ដងភូមិរតនាឯនោះគឺខ្ញុំស្គាល់ច្រើនព្រោះខ្ញុំជាអ្នកដែលរៀនសិក្សារៀនសូត្រនៅឯខេត្តបាត់ដំបងទីក្រុងបាត់ដំបងតែម្ដងថ្ងៃនេះដោយសារតែរឿងរ៉ាវនៅក្នុងវត្តដែលខ្ញុំធ្លាប់នៅត្រូវបានមានរឿងអយុត្តិធម៌ចំពោះព្រះសង្ឃព្រះអង្គជាអ្នកដែលសកស្ាយព្រះធម៌សកស្ាយមេគេព្រះសម្មាសម្ពុទ្ធបាទមេគេព្រះធម៌របស់ព្រះអង្គព្រះអង្គបានសម្ដែងព្រះធម៌តាំង8ហើយជម្រាបសួរអ្នកមីងមូរីបែននិងបងប្អូនជនជាតិទាំងអស់គ្នាដែលខ្ញុំមិនបានអានខមមិនអីសូមអធិស្ឋានបាទព្រះសង្ឃមានទូនាទីមានទូនាទីសកស្ាយធម៌ព្រះសម្មាសម្ពុទ្ធទាំង84000ប្រធមខណ្ឌបាទគឺមានសិទ្ធក្នុងការផ្សព្វផ្សាយហើយពូអីប្រទេសរបស់យើងគឺជាតិសាសនាព្រះមហាក្សត្របាទជាតិ
សាសនាព្រះមហាក្សត្រគឺផ្សារភ្ជាប់គ្នាដូច្នេះហើយព្រះសង្ឃគ្រប់ព្រះអង្គហ្នឹងដែលមានវត្តអារាមរហូតដល់5 6000វត្តហ្នឹងមានព្រះសង្ឃរហូតដល់7 80000អង្គហ្នឹងមានសិទ្ធិសបផ្សាយរៀនសូត្រចំណេះដឹងរៀនសូត្រពីបត្រៃបិដករៀនសូត្រពីព្រះគម្ពីររបស់ព្រះក្នុងពុទ្ធសាសនាបានជោគជ្រះយកមកសបផ្សាយឲ្យញាតិញោមពុទ្ធបរិស័ទមិនថាទីចិត្តទីឆ្ងាយក្នុងប្រទេសក្រៅប្រទេសទេមានសិទ្ធិសបផ្សាយបាទអញ្ចឹងក្នុងនោះខ្ញុំស្ដាប់បាទធរៈដីការរបស់ព្រះអង្គបាញ់មិញព្រះអង្គមានសង្ឃដីការថាព្រះអង្គអត់មានធ្វើអីខុសទេគ្រាន់តែទៅចូលរួមបាទធម្មយាត្រាចូលរួមរំលឹកចំពោះលោកគ្រូបណ្ឌិតកែមលីលោកបណ្ឌិតកែមលីដែលត្រូវបានខ្មាន់កំភ្លើងបាញ់សម្លាប់កាលពី8ឆ្នាំមុននោះរំលឹកអតិកុសលអតិមេផលចំពោះញាតិដែលបានបាត់បង់ជីវិតដែលបានចែកឋានទៅហើយនោះជាពិសេសព្រះអង្គលោកចាត់ទុកលោកបណ្ឌិតកែមលីជាគ្រូដូច្នេះហើយលោករំលឹកនឹកដល់គុណគ្រូដែលបានបាត់បង់ជីវិតលោកក៏ទៅចូលរួមបាទលោកក៏ចូលរួមបាំងសកលឧទ្ទិសកុសលរំលឹកដឹងគុណបែជាប្រសងត្រូវមករងទោសបែជាមកទទួលថាលោកមានកំហុសត្រូវបានបណ្ដេញចេញពីវត្តទៅវិញបងប្អូនរឿងនេះអយុត្តិធម៌រឿងនេះអយុត្តិធម៌ណាសម្រាប់ប្រសងដែលចូលរួមរឿងជាតិឈឺឆ្អាររឿងសង្គមបញ្ហារំលឹកដើម្បីឲ្យមានយុត្តិធម៌សង្គមសបផ្សាយអំពីអសល5មានបាណាតិបាតអត្តនីកាមេសុរាអីជាដើមលក្ខណៈបងប្អូនបែជាលោកមានកំហុសទៅវិញឥឡូវត្រូវបាននៅក្នុងនោះគេដាក់អសនវត្ត3ថ្ងៃឲ្យលោករើចាក់ចេញឥឡូវដល់ថ្ងៃដែលត្រូវលោកចាក់ចេញហើយបងប្អូនមើលអីវ៉ាន់ប្រដាប់ប្រដាមុងភួយស្បងចពោរបស់លោកត្រូវបានគេបដិញ្ញចេញត្រូវបានព្រះចៅអធិការរួមនឹងថ្នាក់ដឹកនាំមួយចំនួនដែលពាក់ព័ន្ធនៅក្នុងទីរួមក្រុងបាត់ដំបងហ្នឹងបានបណ្ដេញប្រសងឃើញទេបាទឃើញរួមការបណ្ដេញអញ្ចឹងក្នុងនាមខ្ញុំជាពុទ្ធបរិស័ទម្នាក់ជាអ្នកធ្លាប់បួសនៅវត្តដំរីសជាអ្នកធ្លាប់គង់នៅជាអ្នកធ្លាប់រៀននៅទីនោះហើយជាអ្នកដែលគោរពព្រះពុទ្ធសាសនាខ្ញុំសូមផ្ដល់ជាមតិយោបល់ចំពោះរឿងអយុត្តិធម៌នេះព្រោះរឿងនេះវាកើតមកជារឿយរឿយជាបន្តបន្ទាប់បងប្អូនបាទថ្ងៃមុននៅខេត្តពោធិ៍សាត់ឥឡូវនៅបាត់ដំបងប្រពងនៅភ្នំពេញលក្ខណៈមានច្រើនណាស់ដែលព្រះអង្គចូលរួមហើយត្រូវបានគេបដិញ្ញចេញបងប្អូនដោយសារតែមូលហេតុនេះហើយដែលខ្ញុំមិនសូវជាឡាយដោយសារតែបញ្ហាអំពងកខ្ញុំគឺមិនអំណោយទានទេបងប្អូននិយាយមិនលះដូចមុន
ចឹងហើយដូច្នេះហើយបានជាខ្ញុំធ្វើតែវីដេអូខ្លីៗនិយាយខ្លីៗទាំងហើមវាខ្លីបងប្អូនមកសួរជាស្រ័យបងប្អូនសូមដាក់ទឹកក្រូចតិចបងប្អូនណាបាទគាត់មកនេះបងនេះសួរបងបាទខ្ញុំសូមផ្ដល់ជាយោបល់បន្តិចមិនមែនទូមានប្រសងទេក៏ប៉ុន្តែរឿងហេតុការណ៍បែបនេះវត្តអារាមរហូតដល់4000 5000វត្តប្រសងមានរហូតដល់រាប់ម៉ឺនអង្គនៅពេលដែលមួយអង្គឬក៏ពីរអង្គមានទុកជួបរឿងអយុត្តិធម៌អញ្ចឹងអយុត្តិធម៌នៅក្នុងសង្គមប្រសងឯទៀតឯទៀតហេតុអីក៏មិនចូលរួមសហការគ្នាសាមគ្គីគ្នាប្រពុតឲ្យមានធម៌សាមគ្គីណាដូចជាភាសាបាលីគេថាសាមគ្គីញ៉ងបាទសាមគ្គីធម៌សាមគ្គីនេះគឺសំខាន់ណាស់ឥឡូវរឿងអយុត្តិធម៌ចំពោះព្រះសង្ឃមួយអង្គហើយរឿងអីដែលព្រះសង្ឃអង្គឯទៀតដែលគង់នៅតាមវត្តអារាមតាមស្រុកតាមក្រុងតាមស្រែនៅសង្ឃស្ងៀមបានបន្តទៀតថ្ងៃនេះគេដេញ2 3អង្គថ្ងៃក្រោយគេដេញ100អង្គថ្ងៃក្រោយទៀតគេដេញ1000អង្គថ្ងៃក្រោយទៀតគេដេញ10000អង្គតើព្រះអង្គគូគិតយ៉ាងណាសាសនារបស់យើងគឺជាសាសនារបស់រដ្ឋជាសាសនារបស់ប្រជាជនខ្មែរប្រជាជនខ្មែរសឹងតែ 99.9% ដែលជាអ្នកកាន់ព្រះពុទ្ធសាសនាថ្វាយបង្គំព្រះសង្ឃយកចង្ហាន់បិណ្ឌបាតទៅជូននៅប្រគេនព្រះសង្ឃព្រះសង្ឃគឺជាស្រែបុណ្យដល់ប្រសើរព្រះសង្ឃគឺជាអ្នកប្រណិប័តធម៌ជាអ្នកដើរតាមមាគីរបស់ព្រះសម្មាសម្ពុទ្ធហើយយើងទាំងអស់គ្នាបានដឹងបានគោរពកន្លងមកតាំងពីឪពុកម្ដាយចិត្តាយើងចិត្តដូនតាពីបរមបរានមកគឺយើងគោរពព្រះពុទ្ធសាសនាឥឡូវនេះប្រសងជួបរឿងបញ្ហាអយុត្តិធម៌បែបហ្នឹងតើញាតិញោមជាពុទ្ធបរិស័ទតើប្រសងទាំងអស់អង្គសង្ងំស្ងៀមរងចាំឲ្យគេបណ្ដេញរហូតអញ្ចឹងឬក៏យ៉ាងណាបាទរងចាំឲ្យគេបណ្ដេញប្រសងអញ្ចឹងរហូតឬក៏យ៉ាងណាបងប្អូនជ្រាបព័ត៌មានហើយកន្លងទៅមានការបណ្ដេញនៅពុស្ដកន្លងទៅមានការបណ្ដេញនៅវត្តផ្សេងផ្សេងទៀតឲ្យតែប្រសងចេញធ្វើសកម្មភាពសັບផ្សាយសិល5សັບផ្សាយពធហើយព្រះអង្គសម្ដែងមតិតាមការយល់ឃើញតាមទស្សនៈគំនិតរបស់ព្រះអង្គដែលព្រះអង្គបានរៀនសូត្រចេះដឹងស្វែងយល់អំពីនៃព្រះពុទ្ធសាសនាដែលព្រះអង្គគឺជាកុលបុត្រកុលធីតាបន្តវេនពីព្រះសម្មាសម្ពុទ្ធនោះបងប្អូនគិតទៅមើលដូច្នេះខ្ញុំគិតថាជាកំហុសរបស់ព្រះសង្ឃចំនួនធំមែនតើបើស្អីមានព្រះអង្គមានរឿងអយុត្តិធម៌អញ្ចឹងហើយយើងអត់ចេះបងអង្គក៏ព្រះអង្គអត់ចេះសាមគ្គីគ្នាណាអត់ចេះសាមគ្គីគ្នាបងចន់នេះបងប្អូនយើងអស់គ្នាណាណានេះបងប្អូនដូច្នេះ
ត្រូវជាសាមគ្គីគ្នាជួយគ្នាព្រះអង្គនេះមានទុកព្រះអង្គនេះមានបញ្ហាជួបរឿងអយុត្តិធម៌គេគៀបសង្កត់ហេតុអីក៏មិនសហការគ្នាសាមគ្គីគ្នាដើម្បីជួយហើយបើមិនចេះសាមគ្គីនៅពេលនេះបងប្អូនដូចគេបណ្ឌិតប្រសង់គេដុតវត្តអារាមដូចសម័យពតពតដូចគ្នាមិនយូរទេពលមនុស្សសម័យនេះខ្ញុំមិនមែនវាយទូទៅទេប៉ុន្តែអ្នកដឹកនាំសម័យនេះខ្ញុំនិយាយថាអ្នកដឹកនាំសម័យនេះភាគច្រើននៅក្នុងជួររដ្ឋាភិបាលសព្វថ្ងៃគឺពួកថ្មិលអសាសនាគេគិតតែពីអំណាចបុណ្យស័ក្តិកិត្តិយសមុខមាត់ទូនាទីក្រុមគ្រួសារបាក់ពួកគេក្រុមគេគ្នាគេដូច្នេះហើយបើយើងខ្វះនៅធរអប់រំអខ្វះនៅធរសាមគ្គីខ្វះនៅកម្លាំងសាមគ្គីគ្រប់យ៉ាងនឹងវិនិច្ឆ័យជាបន្តបន្ទាប់បាទឥឡូវគេបណ្ដឹងបងប្អូនឃើញព្រះអង្គលោកហេងកំឡាយព្រះអង្គលោកហេងកំឡាយគេដេញចេញពីទីរួមខេត្តសៀមរាបបណ្ដឹងណាបណ្ដឹងលោកចេញដោយសារតែលោកប្រឆាំងនឹងរាជរដ្ឋាភិបាលប្រឆាំងនឹងមេដឹកនាំលោកមានគំនិតផ្សេងត្រូវបានគេបណ្ដឹងចេញអានឹងគឺព្រះអង្គលោកហេងកំឡាយឥឡូវលោកព្រះអង្គមកគង់នៅប្រទេសអូស្ត្រាលីបាទនៅប្រទេសអូស្ត្រាលីហើយមានប្រសងជាច្រើនទៀតឥឡូវស្ងាត់បាត់ហើយដូចនៅរឿងរាវនៅខេត្តពោធិ៍សាត់ឥឡូវមកដល់ខេត្តបាត់ដំបងហើយបងប្អូនមានដឹងខេត្តបាត់ដំបងខេត្តបាត់ដំបងគឺសម្បោះគ្រូបល័យស្រះសាចាបល័យខាងផ្នែកពុទ្ធសាសនាអ្នករៀនសូត្រចេះដឹងពីខេត្តបាត់ដំបងច្រើនណាស់និយាយចំទៅគឺខេត្តបាត់ដំបងគឺជាខេត្តមិនមែនខ្ញុំលើខេត្តបាត់ដំបងឲ្យប្រអប់ខេត្តផ្សេងៗថាអត់រៀនទេប៉ុន្តែបាត់ដំបងគឺជាទីប្រជុំសម្បូរទៅដោយប្រសង់ដែលបានរៀនសូត្រចេះដឹងឆ្លាតឆ្លាតចេះខាងផ្នែកពុទ្ធសាសនាច្រើនណាស់បាទក៏ប៉ុន្តែនៅក្នុងសង្គមខ្មែរដែលគេគៀបបានណាគេគៀបយើងបានគៀបប្រសង់បានប្រសង់រហូតដល់រាប់ម៉ឺនអង្គគេគៀបបានដោយសារតែខ្វះធរសាមគ្គីឥឡូវគេគៀបពីចៅអធិការគេគៀបពីប្រកុសលគេគៀបពីតាំងពីវិន័យធរខាត់វិន័យធរស្រុកវិន័យធរគ្រប់ចន្ទនៈអាមន្ត្រីសង្ឃធំធំនឹងគេគៀបមកអញ្ចឹងដោយសារតែយើងក្នុងនាមជាប្រសងនឹងបដាយខ្លួនឲ្យពួកអ្នកដឹកនាំបណ្ដាច់សប្ដងៃនេះគៀបខ្ញុំមិនចង់ឃើញឲ្យមានការគៀបបន្តដូចនេះទេដូច្នេះបើសិនណាប្រសងចង់គង់នៅសុខស្រួលប្រជាពលរដ្ឋចង់រស់នៅមានសុខដំរមនីមានសន្តិភាពពិតប្រាកដតាមពុទ្ធបរិស័ទតាមប្រសងមានធរសាមគ្គីគ្នាសាមគ្គីគ្នាបើខ្វះធរសាមគ្គីហើយទៅហើយបន្តិចម្ដងបន្តិចម្ដងគេធ្វើទុកបុកម្នេញណាគេបណ្ដេញគ្រប់បែបយ៉ាងដូច្នេះខ្ញុំសូមសនំពោនឹងថ្វាយបង្គំដល់ប្រធារាធិរៈក៏ព្រះអង្គរឿងអយុត្តិធម៌ព្រះអង្គអត់មានសង្ងំបានបន្តទៀតទេ
ព្រះអង្គត្រូវមានសកម្មភាពត្រូវស្គាល់ពីទួនាទីត្រូវស្គាល់ពីកាតព្វកិច្ចថាធ្វើអ្វីខុសធ្វើអ្វីត្រូវបើធ្វើត្រូវហើយធ្វើចុះកុំនាំនេះខ្លាចកាលណានាំនេះខ្លាចហ៊ានតែមួយអង្គពីរអង្គមួយអង្គនឹងពីរអង្គនឹងហើយដែលប្រឈមជាប់អាហ៊ានទាំងអស់អង្គហ៊ានទាំងអស់អង្គក្លាហានទាំងអស់សាមគ្គីទាំងអស់អង្គម៉ឺននេះមិនមែនមិន1000 2000អង្គទេមិន1000 2000អង្គទេម៉ឺនអង្គរួមគ្នាខ្ញុំជឿថាពួកអ្នកដឹកនាំសពថ្ងៃគេមិនហ៊ានធ្វើទេបើសិនតែច្រើនច្រើនលើសលប់រហូតដល់ម៉ឺនធ្វើសកម្មភាពឧទាហរណ៍ថាឡូវប៉ុនលោកបដិតកែមលីហើយក្នុងនោះមិនប៉ុនតែរំលឹកខួបលោកបដិតកែមលីណាមានឈុតវិធីជីវជាមានសហជីពមានអ្នកចម្រៀងមានអ្នកកសែតជាច្រើនដែលគេរំលឹកនៅក្នុងថ្ងៃហ្នឹងរំលឹកអំពីការបាត់បង់អាយុជីវិតយ៉ាងអយុត្តិធម៌បាទយ៉ាងអយុត្តិធម៌បាទអរគុណអស់ថ្មហើយបងជម្រាបលាគាត់ណាយអូខេបាទបាទនៅខាងស្រុកខ្មែរគឺយប់ម៉ោងដូចជាចិត្តម៉ោងបន្ទប់យប់ហើយព្រោះនៅខាងខ្ញុំនេះគឺម៉ោង10កន្លះបាទ10កន្លះអញ្ចឹងនៅស្រុកខ្មែរក៏ម៉ោងអរគុណបងដែលបានចូលរួមនឹងទស្សនានៅក្នុងពេលវេលាឱកាសនេះដូច្នេះបងប្អូនជនជាតិខ្មែរខ្ញុំមិននឹកស្មានថាមេដឹកនាំរួមទាំងមន្ត្រីសង្ឃមួយចំនួនរួមទាំងព្រះចៅអធិការមួយចំនួនគប់គិតធ្វើបាបប្រសង់ដែលលោកមានបេះដូងមានមនសិការជាតិហើយធ្វើបាបបណ្ដិញក្រោយពីបណ្ដិញតើឲ្យលោកទៅគង់នៅឯណាហ៎ក្រោយពីបណ្ដិញតើឲ្យលោកទៅគង់នៅឯណាវត្តអារាមជាទីអាស្រ័យនៅរបស់ព្រះសង្ឃចុះបើបណ្ដិញចេញពីវត្តហើយតើកាលណាបណ្ដិញចេញទេវត្តដតៃទៀតក៏មិនហ៊ានទទួលព្រះសង្ឃដែរនេះជារូបភាពគម្រាមកំហែងដាក់បន្ទុកគៀបសង្កត់បិទសិទ្ធិសេរីភាពមែនតើអញ្ចឹងបើក្នុងករណីគ្រាន់តែព្រះសង្ឃទៅចូលរួមរំលឹកបុណ្យខួបលោកបណ្ឌិតកំលៃវីរៈជនស្នេហាជាតិហាប្រៃឈើវីរៈជនតស៊ូដើម្បីប្រាក់ខែកម្មករដូចលោកជីវវិជាអឺវីរៈជនការពីប្រៃឈើលោកឈុតវិធីលោកបណ្ឌិតកំលៃនិយាយការពិតវិភាគការពិតបែរជាលោកទៅចូលរួមហើយបែរជាខុសអញ្ចឹងមានន័យថាប្រជាវត្តការហ្នឹងប្រជាវត្តការឬក៏ព្រះគ្រូសោតស្ដាំដែលមានទូរទីមានឋានៈដឹកនាំអីក្នុងមន្ត្រីសង្ឃហ្នឹងបណ្ឌិតលោកចេញនេះមានន័យថាប្រសង់ទាំងអស់អង្គហ្នឹងគឺយកលោកបណ្ឌិតកែមលីយកឈុតវិធីយកជីវវិជាជាសត្រូវចាំមានន័យខុសបងប្អូនសូត្រមន្តបាំងកូលជារួមពុទ្ធបរិស័ទនិមន្តប្រសង់ឲ្យទៅបាំងកូលទៅសូត្រមន្តទៅសំដែងធម៌ទៅផ្ដល់អាវ៉ាតណាសពស្ាយមីគីបធัวហើយបែជាខុសវាអត់អត់ត្រូវទេក្នុងសង្គមនេះបងប្អូននៅក្នុងសង្គមនេះអ្វីក៏កើតឡើងដែរដូច្នេះយើងអត់ចង់ឲ្យអ្វីកើតឡើងទេយើងប្រឆាំង
ប្រឆាំងបែបម៉េចប្រឆាំងបែបម៉េចឥឡូវរឿងអយុត្តិធម៌ហ្នឹងព្រះអង្គណាអត់អីទេបងបាទបើយើងត្រូវមានភាពក្លាហានបងបាទចឹងណាចឹងមកតែខ្ញុំវីដេអូរបស់ខ្ញុំផុសខ្ញុំសັບសាំងឲ្យច្រើនអស់រយៈពេលគិតមើលតាំងពីឆ្នាំ2014ឥឡូវ2024ហើយបាទ2024ហើយដែលខ្ញុំធ្វើការសັບសាយនៅលើបណ្ដាញសង្គមនេះមានការប្រឈមបាទរហូតដល់មិត្តភ័ក្ដិបងប្អូនសាច់ញាតិគេខ្លាចយើងគេអត់ហ៊ាននឹងតំណតំណងគេអត់ហ៊ាននឹងសេពគប់យើងគេអត់ហ៊ាននឹងសហការជាមួយយើងអានឹងដោយសារតែយើងមិនយល់នៅពេលដែលយល់ដូចខ្ញុំយ៉ាងអត់មានអីតើខ្លាចដោយសារអីនេះជាសិទ្ធិរបស់យើងដូចប្រសងចឹងបាទអូគៀងបងហ៊ុនគៀងហ្នឹង